ខ្ញុំសូមអញ្ជើញអ្នកស្ដាប់ជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញោក្រោយធ្វើកិច្ចសន្យាចប់សពគ្រប់មកដល់ផ្ទះមិនតន់អាចជីបង្ហោះសារបែបនេះភ្លាមតែម្ដងចាចង់ដឹងថាតើអាចជីបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា នេះព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នៅទីស្តីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រុមប្រឹក្សាពិន័យនិងលើកសរសើរបានកោះហៅកញ្ញាតេងស៊ីណាតនិងកញ្ញាតេងដាណារួមទាំងអ្នកពាក់ព័ន្ធក្នុងការផលិតវីដេអូឃ្លីបរឿងទុំទាវ2021មកអប់រំណែនាំដោយទទួលបានលទ្ធផលពិន័យជាកិច្ចសន្យា8ចំណុច នៃជំនួមរវាងក្រុមប្រឹក្សាពិន័យនិងលើកសរសើរនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈចំពោះករណីការផលិតរឿងទុំទាវ2021ក្រោយចប់ការប្រជុំភ្លាមមកដល់ផ្ទះអាជីស្រាប់តែបង្ហោះសារដល់គួរឲ្យចាប់អារម្មណ៍ដោយនាងបានបង្ហាញអារម្មណ៍ខកចិត្តចំពោះមនុស្សមួយចំនួនដែលនៅជុំវិញខ្លួននាងពេលដែលលំបាកទើបដឹងថាអ្នកណាល្អអ្នកណាអាក្រក់ឲ្យពិតប្រាកដចំពោះនាង ក្នុងនោះនាងបានបង្ហោះសារថាថ្ងៃនេះនាងខ្ញុំអាចជីសូមសរសេរស្តេតធ័រជាលើកចុងក្រោយហើយក៏សូមសន្យាថានឹងមិនសរសេរវាទៀតទេមនុស្សដូចខ្ញុំធ្លាប់ឆ្លងកាត់ការឈឺចាំមកជាច្រើនលើកច្រើនសាររហូតដល់ពេលខ្លះខ្ញុំខ្លាចមនុស្សជុំវិញខ្លួនតែខ្ញុំមិនដែលស្អប់ឬកុំគួននឹងអ្នកណាទេតែអ្វីដែលខ្ញុំចង់និយាយថ្ងៃនេះខ្ញុំចង់ប្រាប់ថា សម្រាប់មនុស្សដែលខ្ញុំស្រឡាញ់ទោះជាខុសយ៉ាងណាក៏ដោយទោះជាគេមិនល្អគ្រប់យ៉ាងដូចអ្នកដទៃទោះគេកើតអីក៏ខ្ញុំមិនដែលស្អប់ឬខ្ពើមគេម្ដងណាឡើយតែអ្វីដែលខ្ញុំចង់បានពីគេនោះគឺភាពយកចិត្តទុកដាក់មកលើខ្ញុំចេះបារម្ភពីខ្ញុំហើយមិនទុកខ្ញុំចោលឲ្យឯកាទៅបានហើយនេះជាការសរសេរស្តេតធ័រលើកចុងក្រោយហើយ អរគុណពិភពលោកទាំងមូលដែលបង្កើតខ្ញុំមកឲ្យស្គាល់គ្រប់រសជាតិនិងរសជាតិនៃជីវិតចា៎នេះគឺជាសាររបស់អាជីបន្ទាប់ពីចេញពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រោយទទួលការពិន័យឲ្យធ្វើកិច្ចសន្យាចំនួន 8 ចំណុចនោះសាររបស់នាងហាក់បង្ហាញឲ្យឃើញថាពេលដែលនាងជួបភ្លៀងបែបនេះទើបដឹងថាអ្នកណានៅក្បែរនាងឲ្យពិតប្រាកដហើយទើបនាងស្គាល់រសជាតិនៃជីវិត ថាតើវាបែបណាខ្លះមានទាំងការសប្បាយរីករាយការជេរប្រមាណការមើលងាយនិងការមិនឲ្យតម្លៃព្រមគ្នាតែម្ដងយ៉ាងណាមិញបន្ទាប់ពីជួបនៅរឿងរ៉ាវនេះសង្ឃឹមថាពួកគាត់នឹងកែខ្លួនបាញ់ឈប់នៅសកម្មភាពក៏ដូចជាទង្វើអាអភាសមួយចំនួនដែលគាត់បានសម្ដែងក៏ដូចជាអំឡុងពេលដែលគាត់ឡាយប្រើនៅពាក្យពេចន៍មិនសមរម្យអសុរស នឹងកាត់បន្ថយការស្លៀកពាក់សិចស៊ីចាទៅបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតាក់ទងទៅនឹងទីបំផុតប្រទេសកម្ពុជាបានចាប់ផ្ដើមដំណើរការជាផ្លូវការនៅការចាក់វ៉ាក់សាំងជូនប្រជាជនរបស់ខ្លួនហើយសម្ដេចតេជោហ៊ុនសែន នេះជាផ្លែផ្កានៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជាចិនដែលជាមិត្តដៃថែមដែលខ្ញុំយកឱកាសនេះថ្លែងអំណរគុណចំពោះប៉ះរ៉ាន់កងតំនិងប្រជាជនចិនពិសេសអាយដំប្រធានាធិបតីស៊ីជីនពីងដែលបានផ្ដល់ជំនួយដល់សប្បុរសដល់ប្រជាជនកម្ពុជាមុនចាក់វ៉ាក់សាំងមានការលើកឡើងមួយចំនួនជំវិញអវត្តមានរបស់ខ្ញុំលើការចាក់វ៉ាក់សាំងនាថ្ងៃនេះបណ្ដាលមកពីកត្តាអាយុរបស់ខ្ញុំ រហូតប្រើពាក្យមិនសមរម្យខ្លះមកលើខ្ញុំច្បាស់ណាស់ថ្ងៃនេះកូនប្រុសរបស់ខ្ញុំបានទទួលវ៉ាក់សាំងមុនគេជំនួសឲ្យឪពុកដែលនេះក៏បញ្ជាក់ច្បាស់ពីការទទួលខុសត្រូវរបស់យើងចំពោះមុខជនរួមជាតិយើងខ្ញុំសូមផ្ដាំផ្ញើចំពោះបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសឲ្យបានច្បាស់ថាសូមបងប្អូនកុំបារម្ភលើវ៉ាក់សាំងមកពីប្រទេសណាមកអ្វីតែគាត់បីបារម្ភពីការអត់វ៉ាក់សាំងចាក់ ព្រោះគ្មានវ៉ាក់សាំងលក់តាមផ្សារដូចលក់ត្រីលក់ត្រកួននោះទេ
bong bong kmai yung đài lưu nơi prate chun lưu mùi chum nôn thúm rư án cao sập pram bay phía rối mình toàn bàn tụ tùl cá chạc vạ sáng nơi lời bố vi ọt mên vạ sáng bà tụ bay chìa prate nú mên lùi chả ấn có rốt tánh vạ sáng mình bán đôi xa cá phá lất mình toàn chà nơi bên ní vạ sáng ca bia chung ngư COVID-19 bàn chạm đầm đâm nơi cá chạc chun bong bong pro chìa bố rọt kmai hơi đòi nề thang ngay ní con pro tăng bấy, robot xâm đạch đại châu hôn sáng đi dụ rộn môn trầy này Campuchia cư chư nẹ chạm môn kề. Đàm bấy bắt đòi tùm nục chật trong bút vạ sáng nỉ, tháng bắt chê mên pro sơ tập hiếp 10 rồi phía rồi khăn ông ca càng bê COVID-19. Mình mến khlánh khlái đôi dụ vầy đà bóng bộn mùi châm nuốn mên ca ba rõm cỡ đôi chê lực lần nụ lời. Mên vạ sáng ca bê COVID-19 hơi sân khâm tháng chạp bị thangai nỉ to tứ ở vầy vấy nâng lọ pro sơ lần vinh. Chà hơi, tệ tôn nâng Pormen ní đáy có xôn bình chọc tại trâm nỉ. Xôn chọc subscribe nâng rụp cân đăng nâng bày tựa tuột bàn Pormen thamay chìa bàn tỏ tiền. Xôn ọ cún, xôn cô rụp lìa.